ចះអង្គប្រមទរជាប្រជជនជាទីគោរពនឹងជាទីមេត្រីដោយលោកអភិបាលខេត្តកំពតបានប្រាប់ថាកុំយកវត្តអារាមធ្វើជាជាទីកន្លែងសមរភូមិអាយ៉ាដមម៉ៅថនិនអភិបាលខេត្តកំពតរួមដំណើរដោយអាយ៉ាដមជឹងផល្លាប្រធានក្រុមប្រឹក្សាខេត្តនិងមន្ត្រីសង្ខេតកាលពីព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះ បានអញ្ជើញចូលរួមដោះស្រាយករណីវិវាទនៅក្នុងវត្តរតនត្រ័យដែលយើងហៅថាវត្តឋានសួគ៌នៅលើភ្នំនរាយចប់និងជួបភ្នំដំរីរមៀលស្ថិតនៅក្នុងភូមិនរាយឃុំនរាយស្រុកឈូកខេត្តកម្ពុជាអធិការដែលបានចាអធិការដែលបានកាត់ឡើងនោះគឺជាការកាត់ឡើងរាជ្យចៅអធិការវត្តព្រះនាមអកវណ្ណមានព្រះជន្ម62ព្រះពុស្សា ជាមួយលោកអោកបូរីជាសពរជនចូលរួមកសាងសមិទ្ធផលនានានៅក្នុងវត្តឋានសូនេះដែលលោកចាអោកបូរីបានចាប់ប្រកាន់ចាទៅប្រជាអធិការវត្តឋានសូថាចាអធិការវត្តអង្គនេះបានកាប់បំផ្លាញប្រិឈើនិងចោតមួយករណីទៀតថាមានស្រីហើយជាមួយនឹងការជួយដករុញញៀនផងដែរដែលល ਾਇ ពតបរិស័ទចិត្តឆ្ងាយរួមទាំងអ្នកនៅរាជធានីភ្នំពេញបានជំទាស់នឹងលោកអោកបូរីដែលបានដាក់ឈ្មោះខ្លួន ជានៅតាមប៉ាណូរដ្ឋសមិទ្ធផលនានានៅក្នុងវត្តថាលោកមិនបានកសាងទេតែដាក់ឈ្មោះខ្លួនឯងដោយឯកឧត្តមមៅធនិនមានប្រសាសន៍ថាតាមការពិនិត្យជាក់ស្ដែងច ikal តាំងតែពីព្រឹកនៅម៉ោង5នៅលើក្នុងភ្នំនោះគឺមិនមានហេតុការណ៍ដោយគេចោទប្រកាន់ព្រះសង្ឃនោះទេហើយបើមានវិញគឺអញ្ញាធម៌គ្រប់ធ្នាក់និងបន្ទុកឲ្យព្រះសង្ឃអង្គនេះគោងនៅវត្តនេះទៀតនោះទេ ដែលអាយដមមាភិបាលខេត្តមានប្រសាសន៍ទៅកាន់លោកអោកបូរីថាបើចេះលោកចោតប្រកាន់ព្រះសង្ឃហើយប្រ მო វត្ថុតាងមិនបានច្បាស់លាស់នោះគឺជាបញ្ហាវិញហើយដោយអាយដមមាធនិតបានបញ្ជីឲ្យលោកអភិបាលរងខេត្តរួមទាំងលោកប្រធានមន្ទីរធម្មការនិងសាសនាខេត្តអញ្ញាធរស្រុកចោះពិនិត្យផ្ទល់នៅរាល់សមិទ្ធផលនៅក្នុងវត្តថាតាលោកអោកបូរីនៅបានកសាងអ្វីខ្លះជំនួសឲ្យគាត់ដាក់ឈ្មោះរបស់គាត់ចោះ ប៉ុន្តែចាដោយឡែកបើសិនជាខ្លួនមិនបានកសាងទេបាយជាវាយរបស់ចាគេចោលហើយដាក់ឈ្មោះខ្លួនឯងនោះពិតជាមិនត្រឹមត្រូវនោះទេឯកឧត្តមអភិបាលខេត្តក៏បានអោយមន្ត្រីធម្មការចុះមករៀបចំបោឆ្នោតចារៀបចំបោឆ្នោតជ្រើសរើសគណៈកម្មការកសាងវត្តថ្មីហើយត្រូវធ្វើឲ្យបានឆាប់បំផុតហើយឯកឧត្តមក៏បានអោយរដ្ឋបាលប្រិយខេត្តនិងមន្ត្រីរៀបចំដីដែកខេត្តចុះមកបោះបង្គោលព្រំដីវត្តឲ្យដាច់ពីដីរបស់រដ្ឋ ន <laughs> ៅក្នុងការប្រទថាវត្តអារាមគឺជាសាសនារបស់យើងទាំងអស់គ្នាមិនអាចកសាងអ្វីមួយនៅក្នុងវត្តហើយទាមទារថាជារបស់ខ្លួននោះទេដោយឯកឧត្តមសង្កត់ធ្ងន់ថាយើងមិនអនុញ្ញាតឲ្យយកទីវត្តអារាមធ្វើជាសមរភូមចាស់ដែលរបៀបថាបង្ហូរឈាមឬក៏ដាក់ព្រោះគ្នានោះទេបាទអឺលោកអភិបាលក៏បញ្ជាក់ដែរថាកន្លងទៅនេះគឺមន្ត្រីមួយចំនួននឹងដូច កន្លងទៅនេះថាធម្មតាទេមនុស្សយើងតែងតែមានជួបនៅបញ្ហាភពប្រសពអីផ្សេងផ្សេងនៅអតិកតផ្សេងផ្សេងហើយដល់តែទៅប្រសងប្រសងគឺជាទីឋានមួយដែលអាចនិយាយបានថាកន្លែងស្ងប់ស្ងាត់មិនប្រជាមិនមិនជាកន្លែងដែលមានចំនួនទេដល់ឥឡូវនេះក៏ប្រសងជាមួយនឹងសបអរជុនក៏មានការទាស់ទែងគ្នារឿងដាក់ឈ្មោះឬក៏អតិកតដែលកាត់ឡើងហើយឥឡូវនេះអាបាខែតក៏ជួយដោះស្រាយហើយបាទរឿងនេះបញ្ចប់ឆាប់ឆាប់នេះបាទ